ជាសុស័យប្រមុនទាំងអស់គ្នាថ្ងៃនេះយើងមកបន្តលំហាត់របស់យើងជាបន្តទៀតដែលលំហាត់របស់យើងថ្ងៃនេះយើងចូលមកដល់លំហាត់វីដេអូលេខ18អូណាដែលស្ថិតក្នុងមេរៀនទី10សមីការដោយបន្ទាត់កម្រិតណាក់ទី9ចាំមកចាប់ដានធ្វើដំណោះស្រ័យនៃធិមហាត់នេះដែលស្ថិតក្នុងតំព័រទី120នៃសៀវភៅសុំអរមរបស់យើងណាក់ទី9ណាសហពុំច ਉਣ ចាប់ដានចុច like ចុច subscribe ឲ្យសញ្ញារកកំណងអ្នកមួយផងដើម្បីព័ន្ធទទួលបានលំហាត់ដែលគ្រូផុសថ្មីថ្មីជារាល់ថ្ងៃតោះឥឡូវនេះកុំឲ្យខាតពេលយូរចាប់ដ នែនននគេធម្មតាបើចំណុច A ដែលមានកូអរដីណេសូរីបើចំណុចនេះអាចមានតាង A តាង B ហ្នឹងអញ្ចឹងបើចំណុច X នេះស្មើ A Y នេះ6នឹង X 2 Y A អញ្ចឹងមកលេខដែលនៅໃສមកគេហ្នឹង X អាណាក្រោយគេ Y ហ្នឹងមានគេស្អីគួរតែលក្ខណៈកូអរដីណេមកគេអាចតាងចំណុចទេតោះ ចឹងបើគីមបន្តាំងចំណុចកវាមើលសំខាន់ដែរសំខាន់យើងធ្វើចេញណាទូតែងក៏ធ្វើចេញទូបន្តាំងក៏ធ្វើចេញដែរសិនដល់លើបន្ទាត់ 4x b2 = 3ណាខាន់ចូលកំណត់តម្លៃ AB ដើមឲ្យសង់បន្ទាត់នោះចឹងកំណត់តម្លៃ AB ប្រទីលំហាត់គេឲ្យយើងកំណត់តម្លៃ AB ចឹងអ្វីដែលគេប្រាប់មកគេប្រាប់ថាករណីចំណុចទាំងពីរហ្នឹងចំណុចទី1ចំណុចទី2ហ្នឹងសិនដល់លើបន្ទាត់ហ្នឹង ពីថាស្ថត់នៅលើហើយនិងពាក្យថាកាត់មានដូចគ្នាណាកាត់ណាហើយស្ថត់តើឡើយយើងចាប់បានធ្វើដំណោះស្រាយកុំណាត់តម្លៃអេនិងបេតើពាក្យថាតម្លៃគឺវាជាតម្លៃលេខណាចំនួនពិតហើយវាអាចចេញមកជាចំនួនគត់ឬក៏ប្រភាគអូណា តើឥឡូវយើងចាប់ផ្ដើមយើងមានចំណុចចំណុច A នេះចំណុច A ហើយ6ណា A ហើយ6 A នឹង X 6នឹង Y នឹង2ហើយ A ហើយកញ្ញាស្ថិតនៅលើ បន្ទាត់ 4x + 2y = 3ចឹងពាក្យមកឃ្លានឹងគឺល្អណាស់ចឹងនិយាយថាអូនត្រូវតែ n n ពាក្យមកឃ្លានឹងមកជួរនឹងមកដើម្បីយើងធ្វើលំហាត់បានអូនណាសមីការរបស់គេចឹងបើសិនជា n មិនយល់ទេអូនត្រូវដឹងថានេះចំណុចនឹងចំណុចនេះចំណុចទី1នេះចំណុចទី2ស្ថិតនៅលើតើពាក្យសិននៅលើហើយពាក្យកាត់នឹងដូចគ្នាអូនណា យើងសន្និលាឬកាត់នៅបន្ទាត់ 4x + 2y = 3តោះអញ្ចឹងតើតាមាចំណុចដែលកាត់តាមបន្ទាត់ហ្នឹងគឺយើងត្រូវយកទៅជំនួសយកកអាន័យចំណុចហ្នឹងយកទៅជំនួសចូលក្នុងបន្ទាត់អូនត្រូវចាំណាចានេះគឺជាកលិះនៃផ្ទៃលំហានហ្នឹងតោះទី1ជំពូជំនាត់អេ26 thật នៅលើបតត 4x + 2y = 3អូខេអញ្ចឹងគេបានតម្លៃមកគេនឹង x តម្លៃក្រោយគេនេះ y ណាគេបាន x នេះស្មើ a អូននេះ x នេះស្មើ a ហើយ y ស្មើ6វាតើចំនួនក្នុង នៅសមីការនឹងនៅក្នុងអីកនៅក្នុង 4x + 2y = 3ហ្នឹងណាអញ្ចឹងយើងយក x = a តោះមកគេ x ហីតើខុសគេគឺ y ហីយើងយក x = a y = 6យកទៅជំនួសចូលក្នុងហ្នឹងសុទ្ធតែមិនទៅជំនួសដោយសារចំណុចហ្នឹងវាស្ថិតនៅលើបន្ទាត់ហ្នឹងតើចំណុចវាស្ថិតនៅលើបន្ទាត់ហ្នឹងហៅថាបន្ទាត់ហ្នឹងបន្ទាត់ d អញ្ចឹងណាអត់ទេបន្ទាត់ d អញ្ចឹងនេះចំណុច a ដែលមានកហ្នឹង a 6 តើការណាស់សណ្ដលើបន្ទាត់ហ្នឹងឬក៏កាត់បន្ទាត់ហ្នឹងគឺយើងត្រូវតែយកកូននៃចំណុចហ្នឹងយកទៅជំនួសចូលក្នុងរៀងសមីការបន្ទាត់ហ្នឹងអូខេតោះណាស់ស្ដាប់បាយបានណាតោះឥឡូវយើងយកប្រាញ់ជំនួសកន្លែងណាមាន x ហ្នឹងឲ្យស្អ្វី a កន្លែងណាមាន y ឲ្យស្អ្វី6ហ្នឹងណាអញ្ចឹងមានកូនសរសើកសួរតាចំនេះគ្រូមិនអង្ដឹងណាឲ្យស្មើ a ឲ្យស្មើ6តើការណានតម្លៃលេខមកគេអាប់ស្ í ហើយក៏ឲ្យគេនេះគឺ អូអរនៅនេះអាប់ស៊ីសអរនៅ y ចាប់បានចំនួនកន្លែងណែមានហើយសរសេរ a ចឹង4 4x ចឹងឯចំនួន a ចឹង 4a អូនចឹង4 * x 4 * a 4a ដូចគ្នាទេបូក2សរសេរលេខ2 y ចំនួនលេខ6ចឹងមិនសេះអញ្ចឹងទេណាបើញ៉ាត់ទេអញ្ចឹងមិនតែបើសិនជាការចំនួនមិនសេះអញ្ចឹងសរសេរអញ្ចឹង26ហើយគឺកូននោះណា2 * 6ចឹងស្មើ3 4 * a 4a 2គន6 12ចឹងសំឡីតាងដោយសមីការទី1មួយទៀតតមួយទៀតយើងចាប់បានចម្ពោះចំណុចពមែនអន2ហើយ a 2ហើយ a នេះហាត់នៅលើបន្ទាត់ 4x + 2y =ស្មើស្មើ b អូខេតោះចាប់បានអូនជំនួសយកមកណាមិនបាច់សរសេរណាគេបាន x ស្មើអីហ៎អ្នកគ្រូជំនួសយកឲ្យពេលហ្នឹងតើឬក៏អត់យកតោះតោះមកហ្នឹងអត់យកនេះហុចឲ្យមួយមួយហ៎អញ្ចឹងគេអត់យកអញ្ចឹងគេបានដំណ ্লাই មកគេនេះក៏នៅ 2a នេះហើយមកគេ 2a 2x ay អញ្ចឹង x ស្មើ2 y ស្មើ a ណានេះគេបានយកតើចំនួនយកតើជំនួសក្នុងនេះអូនយកតើជំនួសក្នុងអាคาเดមីរៀង 4x + 2y ស្មើ b តោះចាប់បាន 4x x 2អញ្ចឹងគុណយើងនេះមក4គុណហើយ2 បានសາຍ2ណាបូក2 y' 2y'a ចឹង 2a នេះអាចសរសេរបាន 2a ចឹងសមីការ3ចឹង8ណាចឹងលុបចោលសេ8យកមកសមីការទី2តោះមកយើងសមីការទី1ទី2ចាំពន្យល់ដើម្បីដោះស្រាយរកតម្លៃ AB អត់ណាចឹងតា1និង2 គេបានសមីការទី1 4a + 12 = 3សមីការទី2 8 + 2a = 3តកិនមិនដូចយើងមកនេះប្រើសមីការអាប់ស៊ីសហ្នឹងសមីការអាប់ស៊ីសរបស់វានេះ b b នេះយើងអាចផ្ទឹមវាស្មើគ្នាបានហើយតអញ្ចឹងគេបាន 4a + 12ស្មើ8 + 2a នេះយើងអាចចាប់ផ្ដើមដោយសារអញ្ចឹងឧទាហរណ៍សមីការអញ្ចឹងហ្អអាចស្មើ5ហ្អស្មើ y អញ្ចឹងឯងក៏អាចចាប់ថាផ្ិំថា y ស្មើ5 x ឯដូចគ្នាអូនយល់ទេ lain ណាតោះណ៎នេះពីជើងកូនសឹកក៏ត lain នេះដោយសារ b b ទៅគឺយើងប្រើសមីការអឺយើងប្រើផ្ិំយើងផ្ិំណានេះអូនទាន់អត់មីមីណែណាចេះឧទាហរណ៍ចេះ ឧទាហរណ៍1នេះឧទាហរណ៍ទី1 x 5 x y យើងយើងចាប់ថា y ស្មើ5មួយទៀតបើសិនជាអ្នកគ្រូឧទាហរណ៍អ្នកគ្រូមានទំងន់ស្មើនឹង50 kg នេះអ្នកគ្រូមានទំងន់ស្មើសក់ចឹងយើងអាចចាប់ផ្ទឹមថាសក់ហ្នឹងមានទំងន់ស្មើ50 kg អ្នកឃើញនេះអ្នកគ្រូអ្នកគ្រូដូចនេះយើងអាចចាប់ តំការនេះឆ្លាក់នេះបាននេះដូចគ្នាណាដកស្អាយតើ 2a របស់មុននេះ- 2a បូក12បោះតើអង្គទី2វិញដក12យើងត្រូវបោះបណ្តៅអង្គតែកាលណាបោះបណ្តៅអង្គដកសញ្ញា 4a - 2a សល់ 2a 8 - 12សល់ -4 ចឹងចែកអង្គ2នឹងเลข2ចឹង 2a ចែក2ស្មើមានអន់ -4 ចែក2ដែរនោះតែចែក2ទៅអីដើម្បីសល់ត a ព្រោះចឹងកូនដករបស់ a ចឹង -4 ចែក2បាន -2 អូខេចឹងមកឃើញហើយចឹងយើងយក as ស្មើ -2 ជំនួសចូលក្នុងសមីការទី1ក៏បានទី2ក៏បានឥឡូវជំនួសក្នុងទី1គិតមកតៃ អ <laughs> ញ្ចឹង4 * -2 -8 -18 + 12បាន4អញ្ចឹងឯងចាប់យកតើចំនួនក្នុងទី2 A -2 -2 * -2 -4 8 -4 បាន4អញ្ចឹងចំនួនក្នុង1ដែរក៏ត្រូវដែរអត់ខុសទេបើសួរចំនួនតើខុសគ្នាមានតែយើងអ្នកធ្វើនឹងគណនាទូទាត់លេខខុសខ្លួនឯងតែបើវិធីធ្វើអត់ខុសទេអូនណាអញ្ចឹង Y ទៅໃສដែរយើងយក A <laughs> <-huh. cười> ស្មើ -2 យកតើចំនួនក្នុងណែក៏បានដែរឥឡូវតែឡើយនៅក្នុងចំនួនក្នុង1ឧទាហរណ៍មកសម្រាប់ចិត្តត្រឹមអញ្ចឹងបាន4កន -2 យើងនៅឫស2 -8 មកណាមក12ស្មើ3អានេះ18មក12បាន4 4ស្មើ3 3ស្មើ4អូខេអញ្ចឹងរកខាញហើយអញ្ចឹងនាំឲ្យ3ស្មើ4អស់ហើយ អ៊ីចឹងដូចនេះតម្លៃអេរបស់យើងគឺស្មើដក2តម្លៃបេរបស់យើងគឺស្មើ4បន្ទាប់មកគេឲ្យសង់បន្ទាត់នោះសង់បន្ទាត់នោះអើមើលមើលចេះសង់បន្ទាត់នោះហ៎យ៉ាតម្លៃបេចំនួនចូលទៅវាคลายទៅជាបន្ទាត់ហើយអើណាតោះឥឡូវយើងចាប់តាមសង់បន្ទាត់នោះតោះសង់បន្ទាត់នោះ ਨੇ បន្ទាត Internet... ់របស់យើងគ <shutter 74 -Ms> ឺក្លាយទ <shutter>, ៅជាបន្ទ <shutter> ាត់ 4x + 2y = 3អញ្ចឹងហ៎ហើយ b របស់យើងយើងហៅឃើញហ៎ b របស់យើងលេខ4យើងយកវាលេខ4ជំនួសចូលក្នុងហ្នឹងតើអញ្ចឹងដោយ b ស្មើ4អញ្ចឹងនាំឲ្យ 4x bog y ស្មើ4អញ្ចឹងយល់ចែកអង្គ2នឹងលេខ2មកឲ្យវាទាបបន្តិចចែកចែកអង្គ2នឹងលេខ2មកអញ្ចឹងបានអីគេនេះជំនួស3ដល់លេខ4ណាចែកអង្គ2នឹងលេខ2មកព្រោះតែពេលយើងបោះតើវាស្រួលបន្តិចអញ្ចឹង 4x ចែក2មកបាន 2x bog y ស្មើ2យើងសំរួលលេខឲ្យវាធូរឲ្យវាទូចទៅវាយើងធូរនេះសំរួលយើងចែកអង្គ2នឹងលេខ2 4ចែក2 2 2ចែក2សរុប1 តកណ្ដាលអាមេមេកុនមួយណាអញ្ចឹងដើម្បីសង់បន្ទាត់បានយើងត្រូវឲ្យត្រង់ឡាយអញ្ចឹងយើងរុញរៀងមកវាមកអញ្ចឹងបូក2របស់ទៅដក2អញ្ចឹង 2x របស់ទៅដក 2x អញ្ចឹងដក2ឯងគ្រូនិយាយលេខ2ហ្នឹងគឺ 2x ណាហើយលេខ2អត់បោះហែគឺប៉ុណ្ណឹងឥឡូវយើងឲ្យតารางឡាយរបស់វាមកតารางឡាយរបស់វាអេយព្រោះដើម្បីសង់បន្ទាត់នេះឲ្យតารางឡាយតែពុំកុំឲ្យខាត អឺបន្ទាត់នេះគឺកាត់តាងចំណុចនេះកាត់តាងចំណុច A 6ហើយ2ហើយ A ចឹង A យើងលុបចោលអ្ហេ A យើងរកឃើញមែនមិនអូន -2 អ្ហេ A យើងរកឃើញ -2 ហ្នឹងហើយនេះបើមិនជឿអូនសាកចនុះអូនឱ្យ x ស្មើ -2 ចឹង x នេះកន្លែងនេះត្រូវលុបໃສ່ -2 មែនទេចឹងត្រូវໃສ່ -2 ចឹង -2 ក៏ -2 +4 +4 +2 +6 ឃើញទេ লিখ នីឯនេះ2 y ឃើញ -2 ហើយ x ស្មើ2វិញ -2 * 2 = -4 -4 + 2 = -2 ឃើញទេបន្ទាត់ហ្នឹងកាត់តាងចំណុចហ្នឹងចុះមនុស្សគ្រូบ่អត់ត្រូវយីណាស់ត្រូវហើយគឺត្រូវទៅត្រូវតោះហើយលេខ0មួយទៀតណា x 0 -2 * 0 = 0 0 0 2 2តោះហើយយើងចាប់រាំសងបន្ទាត់ណា ច <sum> <túi> ាងកេនៀណាទូចមមដែរ Y = Y' X' X - 2ក្រៃ6 X - 2នេះ y6langlou 1 2 3 4 5 6ជិះយើងក៏ភ្ជាប់ជារៀងចាត់កាន់កាញ់យើងណ៎តោះមកដៅខ្មៅជាងហ្នឹងណាតោះ x2 កライ -2 ជាង x2x ដេជាង2មកខាងស្ដាំវិជ្ជមានវិញ y -2 y -2 ចុះក្រោមកូភ្ជាប់ x0 y2 x0 អត់មានទេ y2 នៅឡើយនេះចឹងចំណុចហ្នឹងកាត់នេះគូរមកចឹងល្អៀងដោយសារលើកណ្ដាលខៀនអត់មានកលាចឹងវាស្មាននេះនេះគឺជាបន្ទាត់ដែលមានសមីការ y ស្មើជាមួយនឹង -2x + 2 វិញក៏សាកក៏ថាចាអ្នកគ្រូនៅពេលដែលយើងសង់បតតនោះយើងមិនបាច់ចាំទាញអញ្ចឹងឯងយើងគ្រាន់តែដ ᅡ ល់ចំណុចពីរនេះមកភ្ជាប់បានជាបតតហ្មងបានអត់ចម្លើយគឺបានតែគ្រាន់តែអ្នកគ្រូចង់បញ្ជាក់តែសមីការដែលយើងរកឃើញ 4x + 2x ស្មើ b ហ្នឹង b ដែលយើងរកឃើញគឺតម្លៃស្មើ4ហ្នឹងយកទៅជំនួសចូលដើម្បីទាញរកសមីការបតតចេញមករីអញ្ចឹងហើយសមីការបតតហ្នឹងកាត់តាមចំណុចនេះអ្នកគ្រូឲ្យកោណេអញ្ចឹងមើលចេញមើលត្រូវអត់ព្រោះតម្លៃកោណេ យើងហើយ x = x គឺត្រូវតែចេញឧទាហរណ៍នៅ x ស្មើ -2 y ត្រូវចេញ6คล้ายវាចេញ6អញ្ចឹងនៅគ្រូទៀងបត់ចំឡាយមើលនៅត្រង់ចំណុចនេះអញ្ចឹងម okay. so, <gisis> ានន័យថាបន្ទាត់ហ្នឹងគឺវាកាត់ត្រង់ចំណុចប្រហែល a -2 -2 6ហើយនឹង2 -2 ពិតប្រាកដមែនអូខេប៉ណ្ណឹងទេតាទៀតនៅសួរចូលមកនេះត្រង់ប៉ណ្ណេះហើយបងប្អូនមានយល់តើត້ອງជាមួយលំហាត់នេះ online comment ចូលនៅគ្រូ Wincom ហ្នឹងបានហើយមិនចាប់ អញ្ចឹងឡាចូល Subscribe ឲ្យសញ្ញារូបកណ្ដឹងនៅ1ផងបងប្អូនទូទៅបងប្អូនលំផែនៅក្រុមផោះថ្មីថ្មីជីរៀងរាល់ថ្ងៃចុះសូមអរគុណ